الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين ونبينا محمد وعلى آله وصحبه أجمعين رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي السلام عليكم ورحمة الله وبركاته. ជិតថ្ងៃនេះយើងបន្តមេរៀនរបស់យើងតទៅទៀតតកតងនឹងការអានសៀវភៅកិច្ចសុភហាតឬក៏ខែថាស្រ័យបំភ្លឺនៅចំងល់ឬក៏អ្វីដែលគេសង្ស័យខុសអ្វីដែលគេយល់ច្រឡំជុំដូចបានយើងដូចយើងបាននិយាយតាំងពីដើមមេរៀនមកថាមុននឹងចូលដល់ ការឆ្លើយតបជាមួយនឹងអ្វីដែលគេយល់ច្រឡំអ្វីដែលគេយល់ខុសហ្នឹងគឺយើងចង់ដឹងអំពីអ្វីដែលយើងត្រូវធ្វើសិនអ្វីទៅហៅថាជាតោហេតដែលពិតប្រកបអ្វីទៅហៅថាតោហេតដែលពិតប្រកបដោយលិនតែងតែប្រៀបធៀបថាយើងរៀនឲ្យចេះរូបមន្តរបស់យើងសិនឧទាហរណ៍ថា 2 + 2 = 4 យើងឲ្យដឹងអាហ្នឹងសិនដឹងថារូបមន្ត 2 + 2 = 4 ហើយសាមូលហេតុអីមូលហេតុអីចឹងទៅចឹងណាអញ្ចឹងដូចយើងបានដឹងហើយថាតោហេតទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡានោះគឺការទទួលស្គាល់ថាអល់ឡោះជាម្ចាស់តែមួយគត់គឺជាអ្នកបង្កើតជាអ្នកប្រោះរីស្គីហើយនិងជាអ្នកគ្រប់គ្រងលើអ្វីៗទាំងអស់ ហើយបន្ទាប់ពីយើងទទួលស្គាល់ថាអញ្ចឹងហើយយើងត្រូវធ្វើអ៊ីបាដាតគោរពទៅចំពោះអល់ឡោះតែមួយគត់ចឹងប្រសិនបើយើងគ្រាន់តែទទួលស្គាល់ថាអល់ឡោះជាម្ចាស់ជាអ្នកបង្កើតអល់ឡោះជាម្ចាស់ជាអ្នកប្រោះរីស្គីអល់ឡោះជាម្ចាស់ជាអ្នកគ្រប់គ្រងលើអ្វីៗទាំងអស់កំណត់សេចក្តីស្លាប់កំណត់ការរស់នៅកំណត់អ្វីៗទាំងអស់នោះ អត់តន់គ្រប់គ្រាន់នៅឡើយទេតោហេតរបស់យើងលុះត្រាតែយើងចូលដំណាក់កាលទី2សិនគឺធ្វើអ៊ីបាដាតគោរពទៅចំពោះអល់ឡោះជាម្ចាស់តែមួយគត់បើមិនដូច្នោះទេយើងមិនតន់ចាត់ទុកថាជាអ្នកដែលមានតោហេតទេមូលហេតុដូចដែលយើងបានរៀបរាប់ថាពួកមុស្រីគូនដែលយើងហៅថាមុស្រីគូនសម័យយ៉ាហ៊ីលីយ៉ាអ្នកដែលតែងតែប្រឆាំងជាមួយនឹងនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាម ក៏ទទួលស្គាល់ថាអល់ឡោះជាម្ចាស់ដែរក៏ប៉ុន្តែនៅពេលដែលធ្វើអ៊ីបាដាតពួកគេទៅគោរពអ្នកនេះទៅគោរពអ្នកនោះតាមអ្វីដែលពួកគេចង់ធ្វើតាមអ្វីដែលពួកគេចង់ធ្វើចង់បានមានកូនទៅសែនអ្នកនេះចង់ឲ្យរស់ស៊ីចំណេញក៏អត់ថាឥឡូវនេះត្រូវចេញដំណើរទៅឆ្ងាយហើយធ្វើឲ្យបានសុខសប្បាយតាមផ្លូវឲ្យរស់ស៊ីចំណេញច្រើន ទៅជួបមួយនេះព្រះមួយនេះចឹងរៀបរាប់គ្រប់បែបយ៉ាងហើយថាច្រើនមែនតើនៅក្នុងទឹកដីមកកានឹងដែរនៅក្នុងជុំវិញកោបោះហ្នឹងមានរហូតដល់ជាង3 300ខែ300ផ្លាយនោះជាង300ព្រះដែលនៅជុំវិញហ្នឹងចឹងគ្រប់គ្រប់គ្នាអញ្ចឹងហើយតែលីយើងបានរៀបរាប់តាមពីសាលមិនតែលីអល់ឡោះប្រាំចេះអល់ឡោះប្រាំចេះចេះចឹងទៅបន្តមកទៀតគាត់ថា ប្រសិនបើហ្វៃដាតហកកអានហុំមុគិរូណាអ៊ីដាថកកតអានហុំមុគិរូណាប៊ីហាដាវ៉លាំយុដខិលហុំហ្វិតទៅហ៊ីតអល់ឡាឌីដាអហុំអ៊ីឡៃរ៉ាស៊ូលឡោះសល្លឡោហុអាឡៃហ៊ីវ៉សាឡាំចឹងប្រសិនបើយើងដឹងច្បាស់ឲ្យគេថាឲ្យច្បាស់មែនទែនថាអ្នកដែលអល់ឡោះអ្នកដែលប្រឆាំងជាមួយនឹងរ៉ាស៊ូលឡោះសល្លឡោហុអាឡៃហ៊ីវ៉សាឡាំនោះទទួលស្គាល់ថាអល់ឡោះជាម្ចាស់ប៉ុន្តែពេលគ្រប់ គ្រប់អ្នកផ្សេងនោះមិនតន់បានចូលនៅក្នុងតោហេតទេអត់តន់បានចាត់ទុកថាជាអ្នកដែលមានតោហេតទេវ៉ារ៉ាហ្វតាអានណតោហេតដែលលាឌីយ៉ាហឌូហ៊ូវ៉ាតោហេតុលអ៊ីបាដាហើយអ្នកបានដឹងថាតោហេតដែលពុតប្រកបដែលពួកគេបានបដិសេធព្រោះពួកមុស្រីគូនពួកសម័យយ៉ាហ៊ីលីយ៉ាពួកអ្នកដែលប្រឆាំងជាមួយនឹងនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉សាឡាំតោហេតដែលពួកគេប្រឆាំងនឹងតែពួកគេអាចទទួលស្គាល់នឹងមិនមែនតោហេ
tao hay tha cô rút tư chùm bố Allah tại mùi cụt đại dân ao chùm bố tha tao hết u lu hì dạ đại dân ao chùm bố tha tao hết u lu hì dạ tao hết mùi nhẹ tớ chia chùm nó chùm bón đại bà chăng thì này chia chùm nó chùm đón đại đại bà chăng thì này kê bà chăng chùm mùi nabi kê chùa chùm mùi nabi hay nabi prang sắp sai nó cứ tạo hết mùi này anh tạo hết ibadat nhưng hay là tạo hết ibadat bà này thật phở ibadat cô rút tư chùm bố Allah tài mùi cụt áp rốt nạp xe anh kì xong tôi ớ tôi ớ tư chùm bố Allah subhanh ta'ala tài mùi cụt mình tôi ớ tư xong bị nạp xe lại đặc khát spot mình spot cho mùi nạp xe đặc khát khai ông bí Allah bọn sẵn đây hay ta nạp xe có ớt xong ông bí nhà nạp xe khai ông bí Allah dưới tàu hắc cao bà cô khuôn cô luôn tới chùa Allah Subhanahu Taala tại một cột dương khác khai Allah Subhanahu Taala tại một cột nít tập chế ai bà đắt đấy bất bạc cọp tập chế ai bà đắt đấy đấy bất bạc cọp hay có thà hoặc có hay đôi ai bà đã ăn là đi yusami al mushriku na fi zamanina al yakikot và thà tao hết mùi này hay đài nét đài cầm tung tại phơi shirik nơi sao mai ni có thà chứ sao mai để cọt nấy nè nơi sau mai ní kêu chúng mua ta ép để cọp ai chúng mua thá ép để cọp còn ta ép để cọp nó giàm ấy cứ chỉ ép để cọp để khâu âm pi Quran ép để cọp để khâu âm pi Sunnah Rabbul Nabi Yung Muhammad Sallallahu Alaihi Wasallam ép để cọp ta tạo này cứ chỉ tạo vali chân có tờ rô của bố tạo nè mình này cứ chỉ tạo vali có tờ rô của bố này nè chân của bố chưa hơn mình tên sau mai ta nói xong tức tay Ả Rập sau mai ta nói xong tức đấy Ả Rập lưu lên tại sau Ả Rập bị sau đít Ả Rập sau đi muối cứ có khai đà rọt tham bị ban Ả Rập sau đi phía dưới bấm bắt phía dưới bấm bắt rô cù bô ná đai kê cổ rốc xây nhầm bị ông lọ chi bấm bắt xong bây tại cù bô nà bì dương Muhammad sallallahu alaihi wasallam có cái băng lặng bay tròn băng lặng bay tròn hay kê át phơi bôn chung kê thì kê phơi riêng tay cao đồng bây cầm ơn nhạc lạc quá tư sự bởi giác bài thật khả năng chân dịch thôi chìa rung chỉ đang chế thơ đồng bây khai thật bằng ở nhẹ tạch đồng bây đồng bây ca pì đồng bây ca pì bố miên nhạc lạc quá ở đằng tế có tam chấp áp kéo tư dìa ra tam chấp áp á kéo tư dìa ra của bố nabi tế oi salam assalamu alaika yuad nabi wa rahmatullahi wa barakatuh assalamu alaika ya Aba Bakar ô tỏ chân thật ta máu miên mùi tiết ô mật ai sẽ làm chân thật hay xong tôi ở sao là vạt ở chân thật bánh thái này khác có ớt tư chân thật có tới xong tôi ở bi nà bi hay ya Rasulullah chui lên phong hay ya Rasulullah con chơi lên về tình yên nà nơi sọc mai nơi con chơi lên nâng về ớt skol u gà ma skol để chui phong tới xong nà bi anh ấy dân hai tay ghế anh ấy ngay hai tay xe địch nâng hai tháng xe địch chứ này khai hai ép thì cọp chứ đối đại dân bán đăng hai tháng tu bay nẹ nu chưa nô na có đòi chưa mà nụ đại lo chân kế cứ nằm bì nè ngài Allah ham chưa mà lai cắt đại lo chân kế Jibreel Allah ham hai cho tùm rộm nâng nẹp xe kào bì nằm bì tiết rất tế on chừng là vì mình chăng chứng tôi bây nè nu kia chắc tôi phải chia tàu và ly chia xây na cái đó co mình ác từ lượng đồng cao của bộ nước bạn này co mình ác từ xâm đồ ở phí của bộ nước bạn này vì mình cho nên này khác tới tàu hóa chung vinh của bộ tài mà đòn này khác tới tàu hóa chung vinh của bộ tài mà đòn chân tiết tiết dương nâng đăng ta ta nét đẹp phơ nâng có xâm an lấy ấy còn vô cho lắm đời xa ấy còn vô khóc có thể chấp áp án ở nhà nâng đời xa ấy ngay dân bỏ sai rồi nâng bằng to từ tiệt kà mà kà nu yà đạoun Allah subhanahu wa ta'ala lây lâu wa nahara đôi đẹp phụ kê bàn xong tu ơ bi Allah phụ kê bàn xong tu ơ bi Allah chẳng giúp thằng ngày xong tôi ở phía Allah đôi khi này
summa bato mau minhum man yad'ul malaikah je pi pu samai jahiliyah na mien kai sambi Allah doi kini sambi Allah je mecah a doi je utaha tadal tadal ampi cita ba nabi jeng ka dang tha mien mecah jeng ka sambi api Allah je mecah ka pantai banto pi sambi Allah je mecah hai yad'ul malaikah mien na kla sam do ampi malaikat nya ka sam do ampi malaikat li ajli salahihim tai pu ke jol tha malaikat nu kư chi bokol da chreh saat kư chi phivya dal chreh saat kư chi phivya dal Allah leuk dam kaeng mun mae doich manuh lok thomada dal thveu dusa nje khlai tha thveu dusa chung malaikat om mean na chae thveu dusa te chang som tu ang pi malaikat som malaikat chuoy phong nje khlai chang nje pi samai samai nabi samai jahiliyah samai jahiliyah wa qurbihim min Allah hai pu ke mien lakana chet chompu Allah chang chang ai Allah salang ta la tau tau neak dal kai da ba jeung nje vi sa samang jeung kra ni ro ksae ro ksae ken ni neak dal Allah salang jeung ke ning malaikat ning hai ko vi ot ai cha tveu khau te ot dal prachang muoy ot panchia robos Allah te chang chang ai Allah salang dai tau yo chat malaikat chang tau thua ka korop sakara tau chpu malaikat thua ibadat sam doa ampi malaikat li yashfa'u lahu hai dam bai tiet dam bai oi malaikat sam te nia khluon nai thai kiamat sam thua andarakum ko tho prasan ba jeung ka da pe dal nai thai kiamat jeung nang thlang amal man chang chumreh banchi chang mien nea kla amal akrok thngon chang chran chang amal lo ni ha lo chran chang akrok nea kla smal khnie chang tau chung ka nau pe dal amal akrok thngon chiang chang trer ka nea dal mien mau thania trer ka nea dal mau thvo andarakum da bai chuay chang ke ket ta malaikat a chuay ban patae Allah ban parisat nang Quran tha mun da ke pi pru ai pi pru ka som ampi malaikat គឺ ជា ប្រការ ជារិច ជាង អ្នក ដែល ធ្វើ ប្រការ ជារិច នៅ ថ្ងៃ គីយ៉ាមាត់ អត់ អនុញ្ញាត ឲ្យ បាន ចូល ឋាន សួគ៌ ទេ ជាង អ្នក ណា មក ទានា ក៏ អត់ បាន ដែរ អ្នក ណា មក ទានា ក៏ អត់ បាន ដែរ ចុះ ទៅ ទៀត យើង នឹង ដឹង បន្ថែម លើស ពី នឹង ទៅ ទៀត អៅ យាដអ៊ូ រ៉ាជូលាន សាលីហាន ឬ ក៏ អ្នក ខ្លះ គាត់ សុំ ទូអា អំពី បុគ្គល ម្នាក់ ដែល ល្អ ថា ដែល ជា វីរៈ បុរស សម័យ ដើម ដូច យើង និយាយ ពី tam neak dai samai nabi nuh jeung na ngai mon na tam neak dai samnon chumnon nabi nuh ko ko tha dou chi neak na ke dou chi alat jeung nou tuk dai makkah mien preah mu chmua talat chmua talat ban chmua chang ru ko au nabiyan mithla isa ru ko chi nabi jeung jeung som doa pi nabi đâu chứ này khác có xong ông Pina bị ấy xa bây giờ như bây giờ máy đám máy đám ở toàn miền nè xong ở Pina bị đi pro nà bị ở toàn và phát ở toàn bàn sạp ở toàn bàn bù lăng còn này miền chỉ vẫn chứ ở miền á từ xong thì qua được chứ máy đám nó cứ nà miền nà bị ấy xa chứ từ xong Pina bị ấy xa này khác chắc tốt thà nà bị ấy xa nó chỉ prea chỉ côn nó bỏ Allah sắp rút bà bián đôi đầy dân bán đơn thọ khả nè chứ có thà ប្រសិន បើ យើង ច្បាស់ អញ្ចឹង ហើយ ច្បាស់ អញ្ចឹង ហើយ ច្បាស់ យ៉ាង ម៉េច ម្ដង ទៀត ច្បាស់ យ៉ាង ម៉េច និយាយ ដល់ ថា ប្រ អញ្ចឹង នេះ សំខាន់ ច្បាស់ ថា តៅហ៊ីត ដែល រ៉ាស៊ូលុល្លោះ ប្រឆាំង រ៉ាស៊ូលុល្លោះ ស៊ុលឡាហ៍ អាឡៃហ៊ីវ៉ សាឡាម ប្រឆាំង ជាមួយ ពួក មុស្រីគូន ហ្នឹង ជាមួយ អ្នក ដែល ប្រឆាំង ហ្នឹង គឺ តៅហ៊ីត អ៊ីបាដាត ការ ធ្វើ អ៊ីបាដាត គោរព ទៅ ចំពោះ អល់ឡោះ ដូច ជា ការ សុំ ឌូអា ហើយ អ្នក ដែល នាប៊ី យើង ប្រឆាំង ជាមួយ ហ្នឹង អ្នក ថៃ និង អ្នក ដែល ប្រឆាំង ជាមួយ ហ្នឹង នាប៊ី យើង នោះ យ៉ាង ម៉េច គឺ ទទួល ស្គាល់ ថា អល់ឡោះ ជា ម្ចាស់ ដែរ ទទួល ស្គាល់ ថា អល់ឡោះ ជា ម្ចាស់ ដែរ ក៏ ប៉ុន្តែ គេ ធ្វើ ជិរិក សុំ ដូ អាប៊ី អល់ឡោះ ផង សុំ ដូ អាប៊ី នេះ ផង សុំ ដូ អាប៊ី អល់ឡោះ អ្នក ខ្លះ សុំ ដូ អាប៊ី មាឡៃកាត សុំ ដូ អាប៊ី អល់ឡោះ អ្នក ខ្លះ សុំ ដូ អាប៊ី នាប៊ី សុំ ដូ អាប៊ី អល់ឡោះ អ្នក ខ្លះ សុំ ដូ អាប៊ី អ្នក ដែល អបុគ្គល ដែល ល្បី ពី ដើម
ពីដើមមកចឹងដូចសុខខ្មែរយើងក៏សម្បូរដែរសុខខ្មែរយើងហ្នឹងណាមានតោកមានសមានតោកសាន់ហើយនៅមានច្រើនច្រើនទៀតចឹងទៅពេលដែលយើងដឹងចឹងយើងនឹងដឹងថាវ៉ាអារ៉ាហ្វតាអានរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ្វសាល់កតាលុមអាឡាហាដាឈីរចឹងក៏ថានប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ្វសាល់បានច្បាំងជាមួយពួកគេហ្នឹងធ្វើសង្គ្រាមជាមួយពួកគេហ្នឹងគឺដោយសារតែរឿងហ្នឹងដែរដោយសាររឿងសេរិកនឹងឯងដោយសាររឿងរឿងសេរិកនឹងឯងវ៉ដាហុំអ៊ីឡាអ៊ីខ្លាសលអ៊ីបាដាទីលិលឡាហ៊ីវ៉ះដាហូហើយទូនាទីរបស់គាត់នឹងគឺដាក់វ៉ះពួកហ្នឹងផ្សព្វផ្សាយឬក៏អំពាវនាវពួកហ្នឹងមករកការធ្វើអ៊ីបាដាដោយចិត្តស្មោះសរទៅចំពោះអល់ឡោះតែមួយគត់ទៅចំពោះអល់ឡោះសុបានតាឡាតែមួយគត់ជាងគាត់ច្បាំងក៏ដោយសារហ្នឹងគាត់ធ្វើការក៏ដោយសារហ្នឹងរយៈពេល23ឆ្នាំនៅទាំងទឹកដីទាំងនៅម្ចាស់ទាំងនៅម៉ាឌីណា23ឆ្នាំហ្នឹងការងារគាត់ក៏ប៉ុណ្្នឹងឯងអត់មានអីក្រៅពីហ្នឹងទេគឺអំពាវនាវមនុស្សឲ្យមានតោហេតឲ្យគោរពសក្ការៈតែចំពោះអល់ឡោះជាម្ចាស់តែមួយគត់កម៉ាកលអល់ឡោះតាឡាដោយដែលអល់ឡោះបានបញ្ជាក់នៅក្នុងគម្ពីរអល់កុរអានថាយ៉ាងម៉េច fala tad'u ma'a allahi ahada មានន័យថាចូលអ្នកកុំបួងសួងជាមួយនឹងអល់ឡោះនោះណាម្នាក់អីសោះបានន័យថាម៉េចទទួលស្គាល់ថាអល់ឡោះជាម្ចាស់ហើយដឹងថាអល់ឡោះជាម្ចាស់ដឹងថាអល់ឡោះប្រោសរីស្គីប៉ុន្តែបកគោម្នាក់នេះគឺជាអ្នកដែលមានស្នាដៃជាអ្នកដែលអល់ឡោះស្រឡាញ់គាត់អាចជួយយើងបានថ្ងៃគីយ៉ាម៉ាត់ចឹងត្រូវតែសុំគាត់អល់ឡោះប្រាប់ថា fala tad'u ma'a allahi ahada ចូលពួកនេះកុំបួងសួងជារួមជាមួយនឹងអល់ឡោះនៅណាម្នាក់អ្នកណាម្នាក់ក៏ដោយអ្នកណាក៏ដោយអល់ឡោះប្រាប់ចឹងឃើញទេចឹងទៅ3អ្នកនោះយើងគិតថាជាយ៉ាងម៉េចក៏ដោយគឺចាត់ទុកថាជាប្រការសេរិកទាំងអស់ចាត់ទុកថាជាប្រការសេរិកទាំងអស់នៅក្នុងអាយ៉ាតមួយផ្សេងទៀតអល់ឡោះសុបហានតាឡាបានមានបន្ទូលថាله دعوة الحق والذين يدعون من دونه لا يستجيبون لهم بشيء ما នេះថាសម្រាប់ត្រង់គឺការអំពាវនាវដល់ត្រឹមត្រូវដល់ពិតប្រកបចំណែកអ្នកដែលអំពាវនាវឬក៏សុំបួងសួងសុំអំពីអ្នកផ្សេងក្រៅអំពីត្រង់នោះពួកគេមិនអាចឆ្លើយតបបានឡើយគេអត់ប្រៀបធៀបដើម្បីឲ្យយើងធ្វើការពិចារណាបន្ទាប់ពីគាត់ប្រើឲ្យធ្វើវ៉ាដាត់គ្រប់ទៅចំពោះគាត់បន្ទាប់ពីគាត់ហាមថាកុំបួងសួងសុំអ្នកណាផ្សេងរួមជាមួយគាត់គាត់ពិចារណាថាអ្នកដែលគេគ្រប់ផ្សេងក្រៅពីអល់ឡោះនេះ1 2 3 4 5 6 7 8ឬក៏អ្នកទាំង5ដែលយើងបានរៀបរាប់វ៉ាត់ដាន់ស៊ូវ៉ាយ៉ាហ៊ូយ៉ាអ៊ូណាសរទាំង5អ្នកហ្នឹងណាគាត់ថាយ៉ាងម៉េចអត់អាចឆ្លើយតបតាមសំណូមពររបស់ពួកអ្នកបានទេសុំមើលបានអត់អត់បានអ្នកខ្លះអត់មានកូនទៅសុំហើយសុំឲ្យមានកូនផងដូចយ៉ាងរស់ស៊ីខាត់បងសុំឲ្យរស់ស៊ីចំណេញវិញផងដូចយើងតែងតែរៀបរាប់មកសុំចេះសុំចុះសុំគ្រប់បែបយ៉ាងឃើញថានប៊ីអល់ឡោះថាទាំងអស់នោះគឺជាប្រការសេរីហើយគាត់ឲ្យយើងពិចារណាព្រឹទ្ធិឲ្យយើងពិចារណាមើលថាតើអ្នកដែលយើងកំពុងតែសុំហ្នឹងអាចឆ្លើយតបជាមួយយើងបានអត់ស្ដាប់ឮនៅយើងសុំអត់និយាយតបជាមួយយើងវិញបានអត់អាចការពារខ្លួនឯងបានអត់ការពារខ្លួនឯងអត់បានទេអញ្ចឹងបានសាច់រឿងរបស់នប៊ីអ៊ីប្រាហ៊ីមអាឡៃហ៊ីសាឡាមគឺជាមេរៀនមួយដែលយើងល្អមែនទែនតែយើងត្រូវតែយកមកធ្វើជាមេរៀនយកគិតមកគិតពិចារណាគាត់និយាយជាមួយឪពុករបស់គាត់ឈ្មោះអាសតតើអ្នកឯងកំពុងតែគោរពផ្សេងអំពីអល់ឡោះនៅអ្នកដែលអត់និយាយកើតស្ណាប់មិនលឺអត់អាចផ្ដល់ផលប្រយោជន៍ផ្ដល់គ្រោះថ្នាក់ឯងទាំងអស់អញ្ចឹងដែរឬក៏យ៉ាងម៉េចនិយាយមុនបងនិយាយនឹងពាក្យនិយាយមាត់ឯងនិយាយមកជឿគាត់ឲ្យពិចារណា
ពុករបស់គាត់នឹងតែគោរពព្រះធំធំអញ្ចឹងនប៊ីប្រាហ្មថាឲ្យយ៉ាឲ្យឪពុកឲ្យលោកឪពុកតើលោកឪពុកទៅគោរពអ្នកផ្សេងអំពីអល់ឡោះនៅអ្វីដែលគេស្ដាប់មិនឮមើលមិនឃើញនិយាយមិនកើតការពារខ្លួនឯងក៏មិនកើតផងអញ្ចឹងដែរអត់មានអ្នកណាស្ដាប់ អមេនាសាប់ខែមួយគាត់អាចនិវត្តផ្ទាល់ដូចសាច់រឿងយើងឯនេះគាត់បានយកវត្ថុទៅកាប់យកវត្ថុទៅដាក់នៅលើអាធំជាងគេមេគេដល់ពេលហើយគេហៅមកសួរចម្លើយហៅមកសួរតាំងពិតនឹងជាមេរៀនសំខាន់ដែលយើងយកមកពិចារណាមេគ្រាន់ស្ដាប់បរោះទេអឺហៅមកសួរចម្លើយស្ដាប់ អ្នកណាអ្នកណាអ្នកបំផ្លាញអ្នកណាអ្នកកាប់កំទេចអីទាំងអស់ទាំងនេះព្រមថាសួរធំតថាយនៅវាសួរកំពុងរកខឹងឬតែខឹងឆ្លើយដែរមិនបានពិចារណាខ្លួនឯងគាត់ថាយ៉ាងម៉េចគាត់ថាអឺអ្នកមេដឹកនាំនោះថាម៉េចហេតុដឹងទេថាហ្នឹងវាមិនចេះនិយាយអានទៅសួរម៉េច ទទួលស្គាល់ខ្លួនឯងទេទទួលស្គាល់ខ្លួនឯងថាអត់ចេះស្រាប់លឺអានទៅសួរមិនខឹងជាមួយនឹងពីគ្នាការពារខ្លួនឯងអត់បានផងរឿងអីអាចមកការពារយើងបានដល់យើងតែនិយាយលេងអ្នកដែលរឿងសែនភ្នោសែនកំពោសែនអីហ្នឹង ពេលដល់អីគេអាចដប់ហាឌីសទៅឲ្យអ្ហាគេហាឌីសទៅឲ្យមានលុយទៅមានឡានទៅមានផ្ទះមានអីទៅដើម្បីជួយពួកគាត់ពួកគាត់អត់មានអីចាយអត់មានផ្ទះនៅអត់មានឡានបោះចឹងដល់តែពេលមានការទៅសុំពីដូនតានឹងវិញ មានគ្រូភ័យអីទៅសុំពីដូនតានឹងវិញសុំមិនទៅរកអីហូបខ្លួនឯងអត់បានទៅគេហាឌីសលុយទៅឲ្យសោះហ្នឹងមិញហ្នឹងផ្ទុយផ្ទុយតែយើងក៏តែឆ្ងាយច្រើនពេកយើងចូលមកវិញជួយសាច់រឿងរបស់យើងថាអល់ឡោះសុបហានវតាឡានិយាយដើម្បីឲ្យយើងគិតពិចារណាថាអ្វីដែល អ្វីដែលយើងគួរគោរពសក្ការៈនោះគឺអល់ឡោះជាម្ចាស់តែមួយគត់ដែលមហាឃើញមហាលឺមហាដឹងមហាជួតជ្រាបរាល់អ្វីៗទាំងអស់គ្មានអ្វីដែលជាអាចកំបាំងសម្រាប់ទ្រង់ឡើយគ្មានអ្វីដែលជាអាចកំបាំងសម្រាប់ទ្រង់ឡើយវតហកកៈវកហវតហកកៈអានរ៉ាស៊ូលឡោះសលឡោះអាឡៃហិវ៉ាសាឡាំកតលហុំលីយាគូនអ៍ឌូអា កុលលូហូលិលឡាហើយអ្នកឯងនឹងច្បាស់ទៀតថារ៉ាស៊ូលឡោះសលឡោះអាឡៃហិវ៉ាសាឡាំច្បាស់ឬក៏ប្រឆាំងជាមួយពួកគេនោះគឺដើម្បីឲ្យការសុំឌូអាការបួងសួងសុំឌូអានឹងគឺសម្រាប់តែអល់ឡោះតែមួយគត់សម្រាប់តែអល់ឡោះយ៉ាងម៉េចសុំពីអល់ឡោះផ្ទាល់ដល់អល់ឡោះប្រាប់បញ្ជាក់នៅក្នុងកូរ៉ានថាយ៉ាងម៉េចវ៉ៃដាសាអាឡាកាអ៊ីបាឌីអានីការីប أجيب دعوة الداعي إذا دعان برسن با خيام بمرار با يهن سو أم بي يهن براب تا يهن نجد نجد نم يهن مك يهن نن شلائي طاب رول أوي دا بوك دعا أجيب دعوة الداعي إذا دعان كان نجد با الله انجن من جم بك يهن سرائي تم تيل بان قد لو អត់ទេយើងសុំឌូអាទៅចំពោះគាត់ដោយស្ងាត់ស្ងៀមដោយដែលនៅក្នុងហាឌីសមួយនប៊ីយូហ្មម៉ាសឡាំកំពុងតែធ្វើដំណើរមានបងអ្នកគាត់ផ្សាយឌូអាខ្លាំងៗគាត់ផ្សាយសិកខ្លាំងៗនប៊ីថាហេអញមិនឌូអាអញមិនសុំអ្នកដែលខ្លងស្ដាប់លឺមើលមិនឃើញមែនទេ
ให้สมดุลเนี่ยได้มหาลือเนี่ยได้มหาเคิร์นเนี่ยได้ในจิตพบมันจะบัดใส่มันจะบัดไอ้ดิสมดุลเถอะก็ลือก็ดังไงก็เคิร์นไงเห็นไหมจริงกูอุ้มน้องได้นะพี่ยูมฮามาสลันประชังจะมวยนั่งกูมุชิลกูในสมัยกอดนั่งในตะไคร้มากานั่งกูดำไปเอากาซ่อมดูเนี่ยเตยจมพัวอัลลอฮ์ตายมวยกดไม่เตยจมพัวอัลลอฮ์พ้องซ่อมอัลลอฮ์พ้องใจม้าซ่อมเลยนี่ซ่อมไปอัลลอฮ์พ้องซ่อมเลยนี่กูอัดนี่นี่กูยึดดังชะบานจังรูปมนต์จังวะซับฮุกุลลูฮูลิลลาห์ให้การสำไลการสำไลคือดำใบอัลลอฮ์ขนมเนียมอัลลอฮ์การสำไลดำใบอัลลอฮ์ขนมเนียมอัลลอฮ์วันนาซารุกุลลูฮูลิลลาห์ให้การนาซาร์นาซาร์นี่คือยังทางการบอนสรอนยังบอนสรอนจมูกอัลลอฮ์อายาลอฮ์เอาแต่ขยมบานประลองจบหรือก็เอาแต่ขยมลุล้านนักนะครับก็จังลุล้านนักเอาขยมลุล้านนักนะครับก็จังลุได้อายาลอฮ์เอาแต่ขยมลุได้ได้ขยมทัวร์นี่ขยมทัวร์นี่มันสร้างจังในเปเดเมียนตุกซ้อมเปียลอฮ์ปัญหาเนี่ยครับมันซ้อมเปียลอฮ์ติดเปเดเมียนตุกต้องซ้อมเนี่ยเซนอย่างเปียลอฮ์เอาแต่ขยมบานดำนายทมเอาแต่ขยมบานเจเอาแต่ขยมบานเจขยมหนึ่งทัวร์นี่ทัวร์นี่ก็ดอนจังเห็นไหมโดยในคลาสก็ตือปนิบในกลางต่อปีมซอไอ้เด็กเชียงบานสำราญโกบมนองนั้นเชียงแต่เรียบกระโรดในคลาสนะไอ้เด็กเชียงบานสำราญเชียงนั้นแต่ทัวร์แต่โบลไอ้เด็กเชียงบานสำราญเชียงติ้งกันนับด้วยแต่กระโรดเราตอนในคลาสก็ตาโอ้คนแต่วัวอยู่แต่กระโรดอัดจิตดิก็เหาะซับมองก็ห่อสับดำม้าเนี่ยจังจังไงนี่ยังสไลส์ตรมเมสันจ้าอินชาอัลลอฮ์ไงสายยังนั่งบรรทออเมริกาบ้านยังต่อติดติดอัลลอฮ์วะซัลลัลลอฮุอะลัยนบีญินามุฮัมมัดวะอะลาอาลีฮิวะซอฮบีฮิอัจมาอีน